ខេសួស្តីអ្នកទាំងអស់គ្នាមកទីនេះវីដេអូរបស់យើងគឺភាពបន្តតាក់ទងជាមួយនឹងការបង្កើតផេកបានត្រឹមត្រូវតាមរយៈស្តង់ដាររបៀបការពី Facebook កុំឲ្យខូចឬក៏ការ hack page របស់យើងវីដេអូមុនមុនណាហើយបន្តមកក្នុងការការពី page កុំឲ្យ Facebook ខូចណាហើយទី4គឺតាក់ទងទី4នេះណាទី4ទី5នេះតាក់ទងជាមួយនឹងការបង្កើត page owner ណាការបង្កើត page owner អូខេតោះទៅទាំងអស់គ្នាតាមដានត្រាប់នេះបាទអូខេហ្នឹងហើយឥឡូវនេះគឺយើងចូលទៅនៅលើ Facebook របស់យើងមកបាទនៅ Facebook នៃរបស់យើងបាទតបមកយើងចូល browser មួយទៀតវាពាក្យថា business.facebook.com ចុច enter មកបាទវិញ្ញាណបែបនេះមកណាវិញ្ញាណបែបនេះមកអានេះគឺវាប្រាប់យើងទេបាទតបមកខាងនេះគេដាក់ថា business manager ណា business manager មានន័យថា business manager manager ការគ្រប់គ្រងការគ្រប់គ្រង business របស់យើងណាអូខេ why choose business អូខេតបមកយើងមិនខ្វល់អីណាទេយើងមើលនេះពាក្យថា create account កាលណាយើងមិនទាន់មាន account ទេគឺมันអាចគ្រប់គ្រង business បានទេបាទចុចពាក្យថា create business create account បាទ sorry create account បន្តមកណាខាងនេះយកណេមមិនថាឈ្មោះយើងឈ្មោះ account របស់យើងមិញណាអូខេហ្នឹងហើយបន្តមកគឺគេឲ្យយើងដាក់យក business and account name យើងចង់ដាក់ឈ្មោះអី account ហ្នឹងណាហើយយើងមិញហ្នឹងគឺយើងបានដាក់ថា sell ណាដាក់ sell online មិញមក sell online sell online មកណាតបមកបាយនេះ email របស់យើងបើយើងមិនដាក់បានអត់ចាំមើលអត់បានទេតើត្រូវដាក់ដូចខាតណាត្រូវដាក់ដូចខាតអញ្ចឹងខ្ញុំសូមដាក់ណាបាទប៉ណ្ណឹងមកតើមកធ្វើកាន់ដូចអូខេអូខេអត់ឲ្យដាក់ទេឈ្មោះនេះដាក់សតូចណោមិនបាន name choose business available នឹង copy ឈ្មោះនឹងមិនដាក់ដែរមកបាទបណ្ដឹងមកអូខេតបមកនេះសិទ្ធិគឺយើងដាក់ភ្នំពេញណាសិទ្ធិកម្ពុជាកម្ពុជាប្រូណា sorry ហើយឥឡូវនេះ country មកថា Cambodia តបមក address អត្រាភ្នំពេញណាមកបងប្អូនណាចាននិយាយណាភ្នំពេញណាបោទី1 2ចង់ណែមកសិទ្ធិដាក់ភ្នំពេញទៀតមកណាអានេះផ្លូវ
personal goal ណាដូចជាសាប business ដាក់ចូលមកចាំកែក្រោយណាតោះមកបើអត់មាន website បានអត់ខ្ញុំសិតសាប់មែនតើអត់ទេតដាក់ website website នេះខ្ញុំមាន blogger មួយណាដាក់ពូមកប្រាំងមកណែបានអី confirm email បាទចូលហើយបាទក្រោយពីបាទគឺយើងបានហើយប៉ុណ្ណឹងបាទក្រោយពីយើងបានដាក់ចូលអីត្រឹមត្រូវហើយវាឈិនបែបពីមកណា business setting បាទវាចូលបែបពីមកវាមានជាច្រើន userវិញមាននីណានៃ data store ច្រើនមែនតើចំពោះ Facebook ណាហ្នឹងហើយច្រើនមែនតើតែយើងត្រូវដឹងតើមួយទេគឺ page បាទសំណួរសួរថាចុះបើខ្ញុំអត់មាន website តើខ្ញុំត្រូវធ្វើយ៉ាងណាបើខ្ញុំអត់មានណាខ្ញុំត្រូវបង្កើត blogger មួយមក blogger មួយចោលមកបងប្អូនណាហ្នឹងហើយបើបងប្អូនមិនចេះទេសូមតាមបានវីដេអូក្រោយខ្ញុំនឹងបង្ហាញពីរបៀប blogger ណាអាប់ blogger បាទអរវាបកា blogger វគ្គក្រោយមេរៀនក្រោយខ្ញុំនឹងបង្ហាញណាមេរៀនក្រោយខ្ញុំបង្ហាញពី blogger នេះណាបងប្អូនណាហ្នឹងហើយអូខេឥឡូវយើងប៉ុណ្ណឹងហើយយើងចូលនេះតបមកយើងចូល page ចូល page ហើយណាដំបូង live វិញ្ញាបនបែបនេះមកណាតបឲ្យយើងពីតែ page ណាសុំវិស្នា done that helps any page ហ្នឹងថាសុំវិស្នាអត់តាន់បានគ្រប់គ្រងទៅលើ page តាមមួយឡើយណា manage your page អត់មានទេដើម្បីមានយើងចុចពីថា add ណាតមកយើងថា add a page ណា add a page តមកយើងវាយពីឈ្មោះ page របស់យើងចូលឬក៏ URL ចូលណាឧទាហរណ៍តែមិញដាក់ថាលុបមែនទេលុប online មែនទេនេះអនឡាញតែប៉ុណ្ណឹងមកវិញមកបាទតបមកយើងជួយពាក្យថា add ណាជួយពាក្យថា close ណាណា admin access ណាប៉ុណ្ណឹងមកបាទប៉ណ្ណឹងមកគឺនេះសុំវិស្នានេះគឺជា admin ហើយជា page owner តែប៉ណ្ណឹងមកបងប្អូនថាឥឡូវខ្ញុំចង់ដឹងថាវាបានឬក៏មិនបានណាឥឡូវខ្ញុំ refresh មួយសិនណាឥឡូវ page របស់យើងមិញយើងបានដាក់សុំវិស្នានេះជា page owner ហើយណាសុំវិស្នានេះ page owner ហើយអីគេទេព្រោះដើម្បីជាតិនេះមិនជា page no is business manager បើយើងចង់ឲ្យគាត់បើអានដែរយើងនេះមកណាបន្តមកដាក់អ៊ីមែលរបស់គាត់ចូលឬក៏ account គាត់ចូលមកដើម្បីតិចមកដើម្បីឲ្យគាត់ admin នឹងដែរណាតែជា admin យ៉ាងណាណានៃណាបើតែយើងមិនទេបាទអញ្ចឹងតាំងមិនដឹងឥឡូវយើងនឹងចង់ដឹងថាតើ page
មួយហ្នឹងមានភេកអូនឺរណៅយើងចូល account របស់យើងមិញណា refresh មួយសិនមកបាទតបមកយើងចូលទៅលើ page រូប page នេះ page របស់យើងនេះបាទទៅចាំតែបងប្អូនណាហ្នឹងហើយអូខេតបមកចូល setting បាទចូល setting តបមកទៀតយើងចូលពាក្យថា rule ណា rule ឬក៏ page rule បាទតបមកនេះពីមុនឡើយយើងមានតែ2ទេណាមាន12ទេគឺសំស្នាហើយនឹងនេះឥឡូវណាឥឡូវនេះវាមាន page owner មួយទៀត admin of the zombie snap business you can manage rule and other permission on the page ណាអញ្ចឹង page owner ម្នាក់នេះអាចគ្រប់គ្រងទៅលើ page ទៅពងទៅលើ admin ខាងលើអាច remove អីចោលបានទាំងអស់ណា id មួយណាសោះ page owner នេះមួយទៀតតាម page owner កាលណាយើងមិនបានចាក់ page owner ទេadmin ទៅនៅពីនេះអាចលុបណាអាចលុប page យើងចោលបានតែយើងមាន page owner នេះគ្រប់គ្រងលើ admin ទាំងឡាយនេះបានណាហ្នឹងហើយអញ្ចឹងខ្ញុំចង់បញ្ជាក់ដដែលថាបើសិនជាបងប្អូនទិញ page របស់គេសូមព្យាយាមឲ្យគេ screenshot ឡើងនេះឲ្យមើលតើមាន page owner អត់បើសិនជាមាន page owner ឲ្យគេណាឲ្យគេ remove ចោលណា remove ចោល remove ចោលកាលណាមិន remove ចោលទេណាឬមិន remove ចោលទេ page របស់យើងនេះដូចជា page របស់គេអញ្ចឹងគ្រាន់តែយើងយក page នឹងមកឲ្យមកប្រើប្រាស់ផ្សព្វផ្សាយប៉ុន្តែនៅពេលដែលបានឡាយច្រើនរាប់ខេទៅ page owner នេះអាច login ចូលទៅធ្វើការ remove យើងចេញពី page ហ្នឹងបានណា remove យើងចេញពី page បានអញ្ចឹងមានក្រុមហ៊ុនមួយចំនួនដែលលុប page ហើយមិនស្មោះត្រង់មួយយើងគេទុក page owner នេះណា page owner នេះអញ្ចឹង page owner នេះសំខាន់ណាស់សំខាន់ណា page owner សំខាន់មែនទែនអរគុណច្រើនបាទអញ្ចឹងការបង្កើត page owner នេះមានតែប៉ុណ្្នឹងទេហើយនៅកន្លែងបង្កើត blog យ៉ាងណាយ៉ាងណាអីខ្ញុំនឹងបង្ហាញមេរៀនបន្តបន្ទាប់ទៀតបាទ